កោតងោលអូចាលឺលមុនរៀបសពប្រាប់ម្ដងណាបាទហ្នឹងហើយប៉ាគាត់អស់លោកពុកចាបាទលោកពុកគាត់ស្លាប់ចឹងបួសមុខភ្លើងអូចាហ្នឹងហើយឥឡូវបានកន្លះខែនេះដុសរយរយវិញចាបើសិនជាលោកពុកគាត់នៅក៏បានឃើញមកបាទហ្នឹងហើយបំពេញម្ដងគាត់ឲ្យគាត់ចូលចិត្តសិល្បៈតាមអីយើងទៅតែខំប្រឹងទុំប្រឹងខំប្រឹងបាទប្រឹងប្រឹងប្រែងចឹងបងបាទមើលទៅខាងពិធីករស្រីបាទមើលខាងប្រុសបាទអីទេខ្ញុំកំសើចង់មើលហ្មងសង្ឃឹមប្រមាណ%នៅថ្ងៃនេះ 70% 70% បាទបាទរឹងមាំហ្មងជុំកណាជុំកណាជុំជុំកសម្ដែងឡណាជុំកឲ្យដៃជុំកសម្ដែងឡបាទសុំជួយបាទបាត់ដៃមួយបាត់ហើយបាត់ដៃទេរាប់ចេញទៅលោកអាចលោកគេទៅលេដៃទៅណាដៃទៅណាជាបេក្ខជនមកពីខេត្តបាត់ដំបងសប្ដាហ៍ថ្ងៃជាអ្នកចម្រៀងប្រចាំនៅភោជនីយដ្ឋានមួយកន្លែងហើយក្រោយពីពេលទំនេរខ្ញុំបានទៅរត់ម៉ូតូឌុបបានដើម្បីដោះស្រាយជីវភាពប្រចាំថ្ងៃសម្រាប់ខ្ញុំផ្ទាល់ផងដែរក្នុងចំណោមបងប្អូន4នាក់ដែលសុទ្ធតែចូលចិត្តច្រៀងមានតែបិទចនតែម្នាក់ប៉ុណ្ណោះដែលយកការច្រៀងជាអាជីពព្រោះគាត់ត្រឡាញ់តាំងពីនៅក្មេងហើយអញ្ចឹងខ្ញុំព្យាយាមនឹងការប្រឡងគឺដូចជាលើការប្រឡងគឺខ្ញុំដាក់ពាក្យប្រឡងហើយមិនថាកន្លែងណាជុំការប្រឡងតាមវត្តអញ្ចឹងទៅការលើពីក្មេងក្មេងតាមរយៈការផ្សព្វបិទចនទទួលបានប៊ុនប៉ង់ឯកភាព4ពីគណៈកម្មការប្រឡាយស្នេហ៍ខ្ញុំខ្ញុំបាទមានក្តីសម័យតាំងពីក្មេងមកថាធំទៅចង់ក្លាយជាអ្នកតារាចម្រៀងខ្លួនឯងហ្នឹងក៏ខំប្រឹងប្រែងបាទអស់ឲ្យអស់ពីសមត្ថភាពដើម្បីទទួលយកជ័យលាភីហើយខ្ញុំមកក្នុងនេះដែរសង្ឃឹម 70% តើនៅក្នុងវគ្គនេះបិទចននៅតែបន្តធ្វើបានល្អដោយការទៅវគ្គមុនដែរឬទេសួរអ្នកគ្រូលោកគ្រូជំរាបសួរអូនសុខសប្បាយអូនបាទសុខសប្បាយដូចធ្លាប់ឃើញមុខមិញគាត់តែឃើញរៀងមិនដឹងអាសុខជាងបាត់ដីដែរមួយបាត់លោកគ្រូនៅវ៉ាណេតបាត់បេះដូងប្រែពណ៌ជាងសង្ឃឹមបានដែរអូនឃឹម 70% យ៉ាឡើងដល់70ហ៎ឯណាគេគេហៀនច្រៀងដែរអូនធ្លាប់ច្រៀងណាធ្លាប់តាយើងច្រៀងនៅតាមភោជនីយដ្ឋានមែនក៏ប៉ុន្តែជួនកាលយើងខ្វះការសិក្សាពីគ្រូណាបាទលោកគ្រូហ្នឹងហ្នឹងប្រយ័ត្នតែហ្នឹងមែនតើណាបាទលោកគ្រូអូខេអញ្ចឹងឡើងមកសិក្សាណាបាទតោះចាប់ដើមលេងបីខែមកស្រុកបដូរគ្មានទុកអ្វី
จาหมอมีดแจ้งตายพลิกเพลินที่บ้านล่างเริงจมตึกตรุงเปิงต้องล่างสมใดดมโบลประเมตรลบได้อย่าต่อได้สรับบ้านล่างทำไมพลิกไม่จังกรอบใบลบจัวได้อาខ្សែតៃលិចប្រអងកូនត្រីលិចកក្របីធ្លាប់ផ្ដល់ក្តីសុខអើយមកប៉ានៅស្រែធ្លាប់ហៅម៉ែពុកញ៉ាំកែងហូបចុក៣ខែមកស្រុកដូចមានទុកវិញចាំមោះមៀចចេះតែភ្លេចភ្លើងទីបានឡើងត្រើងចំទើបត្រង់ពើងតំឡើងសំដីនំបូលប្រមេតធ្លាប់តែញ៉ាំតលដែរស្រាប់បានឡានថ្មីលិចមកចាំងក្របីធ្លាប់ជួដីអោយចាបេក្ខជនបច្ចុប្បន្នផៃជាចាចង់ជាច្បាស់ថាតើខ្លួនឯងមានឱកាសទៅវគ្គបន្តឬក៏យ៉ាងណាមានតែការសម្រេចចិត្តពីចាលោកណយវណ្ណេតែប៉ុណ្ណោះដូច្នេះផ្ដល់ទូនាទីដល់គណៈកម្មការទាំង4រូបមើលមុខនឹងដូចសំសំជ្រៀងព្រោះសំទោសមិនមែនបង្អាប់ទេសំចេះថ្នមឯណាសំចេះថ្នមទៀតមែនណាប៉ាកាកលែងគាត់ថាចេះគាត់សលេងមានសលេងរបស់គាត់ទៀតណាថ្វិតថ្វិតត្បិតតែគាត់ជ្រៀងបាត់លោកគ្រូនៅវិណេតប៉ុន្តែគាត់យកសម្លេងខ្លួនឯងខ្ញុំសរសើរមែនណាចាល្អធ្វើបានល្អប៉ុន្តែបងសុំប្រាប់មួយថាអឿនរបស់គាត់នៅពេលកតុយបើសិនជាចន់ច្រៀងញិចឲ្យដល់កាន់តែលំអិតកន្លែងកតុយអឿននឹងតិចចាហើយចាំឲ្យគាត់ប្រាប់ព្រោះខ្ញុំប្រាប់គាត់ដែរថាមិញហ្នឹងចន់ឯងធ្វើកន្លែងហ្នឹងដូចនៅខ្វះបន្តិចណាចាចាំឲ្យគាត់ម្ចាស់បត់ចាំធ្វើប្រាប់ប៉ុន្តែសម្រាប់ខ្ញុំគឺគ្រប់ត្រអរគុណអរគុណលោកគ្រូចាសម្រាប់ខ្ញុំក៏មិនខុសពីបងអូនដែរណាបងនិយាយគ្នាមិញហើយបងគិតថាសម្លេងបងអូនល្អអឺបងអូនមានអឺនបងអូនចេះថ្នមក្នុងបទចម្រៀងហ្នឹងអឺគាត់តែគាត់ថាលែអឺនកន្លែងបងអូនកតុយហ្នឹងរៀងខ្លីតិចណាវាអត់ញិចវាអត់ដល់ទេអូនដានិយាយចឹងចាបញ្ញាប៉ុន្តែអូនពេលដែលអូនបើបានអូនឈានទៅមុខទៀតអូនលម្អិតកន្លែងហ្នឹងបន្តិចណាអូនណាឲ្យធ្វើបានផ្អែមបន្តិចមកបាទគឺល្អហើយអរគុណយ៉ាងបាទអរខ្លាំងហ៎អរខ្លាំងហ៎អឺសบายចិត្តដែលបានលោកគ្រូអ្នកគ្រូជ្រៀងទៅក៏ញញឹមហើយនឹងបងប្អូនដែលមកទស្សនានៅទីនេះដែលបានចេះដៃលើកទឹកចិត្តបាទរំភើបបាទរំភើបកំអល់អរពេកបាទលោកគ្រូកាប់ខាត់នៅមានលោកគ្រូនឹងនេះបាទលោកគ្រូលោកគ្រូបានបញ្ជាក់ថា Now to ណាអាសំឡេង to ក្រោមក្មួយធ្វើអត់ទាន់បានទេបាទលោកគ្រូណាប្រយ័ត្នតែនឹងមែនតើបាទលោកគ្រូសំឡេងមានអឿនតែអឿនមិនទាន់បាន 100% បាទលោកគ្រូនៅស្ទើរនៅឡើយអូខេហើយចង្វាក់ល្អណាអក្ខរាវុធច្បាស់ល្អណាបាទលោកគ្រូសូមជូនពរអរគុណច្រើនបាទលោកគ្រូអរគុណលោកគ្រូបាទអរគុណ
្រេចលើម្ចាស់ចាបត់មិនហើយហើយណាចាបត់ចាបត់យ៉ាងម៉េចយ៉ាងម៉េចដែរបងប្អូនខាងនោះអូលោកបងត្រត់បងប្អូនមិនដែរខាងនោះអរគុណណាស់ហើសំខាន់ប្រជាទេសរបស់គ្រូមែនបងបងខាងនោះលោកគ្រូដែលគ្រូគឺចំណុចខ្វះខាតបងប្អូននៅមានតិចតិចហើយខ្ញុំមានគឺថាស្ងាត់មែនណាអូននៅមួយចំណុចគាត់ថារឹងបន្តិចចុងចុងណាមិនទាន់ដល់ដូចអ្នកគ្រូចិន្តាថាអត់ញិចញិចអត់ដល់ហ្នឹងឥឡូវធ្វើប្រាប់គាត់ទៅកុំនិយាយច្រើនពេកយើងច្រៀងប្រាប់ទៅកន្លែងណាអត់ដល់កតុយកតុយមិញតិចមកផ្លិចឈ្នៀងជញ្ជាត់រំពាត់ខ្សែតៃផ្លិចប្រអកកូនត្រីផ្លិចគោក្របីធ្លាប់ជួដៃអើដៃសុកដៃសុកអើយបាក់បានៅស្រែខំហើម៉ែពុកញ៉ាំគេងហូបចុក3ខែមកស្រុកបដូគ្មានទុកអ្វីនឹងកន្លែងហ្នឹងស្ទើរកន្លែងហ្នឹងអត់ថាតិចអត់ទាន់ដល់ប៉ុន្តែឲ្យបងអូនទៅមុខអរគុណបងសាទរចាអរគុណបងសាទរចន់ចាអ្នកនេះអូសบายចិត្តទេចុះគាត់មិននឹងយលងស្ទើរតែស្រក់ទឹកភ្នែកនៅពេលដែលក្តីស្រមៃរបស់គាត់បានឈានចូលដល់ដំណាក់កាលទី2ហើយបាទក្រោយពីយើងជម្រុះនៅតាមខេត្តមានអារម្មណ៍មិនដែរចនបាទសបាយសបាយមែនតើមែនណាបាទឡើងឡើងចង់អ៊ូដើមកអចង់អ៊ូដើមកចាដោយគណៈកម្មការមេការពិចារណាគាត់បាននិយាយបាញ់មិនអញ្ចឹងមុខអត់សមជាអ្នកចម្រៀងទេអត់សមអ្នកច្រៀងប្រុសទេប៉ុន្តែសមធ្វើបលិសប៉ុន្តែសមត្ថភាពគាត់ថ្ងៃនេះអាចចាទីយកទឹកចិត្តពីគណៈកម្មការលោកគ្រូណយវ៉ាណេតគឺគ្រីស្ទាល់តែ4ចាហើយដូចជាសូមបងប្អូនប្រសិនសម្ដែងជូនដល់លោកបិទ្ធចនឯខ្លាំងខ្លាទាំងអស់គ្នាអរគុណជូនពរសំណាងល្អទៅកាន់វគ្គបន្ទាប់ណាបាទអរគុណណាស់ទ្រូទាំងសិស្សជនឥឡូវនេះយើងមករកឃើញបេក្ខជនមួយរូបហើយដែលទទួលបានគ្រីស4ពីគណៈកម្មការមានន័យថាគាត់ជាប់ទៅកាន់វគ្គជំរុះជុំទី1នៅក្នុងសប្តាហ៍ក្រោយក្រោយចាដូច្នេះសូមងាកមកទស្សនាជាមួយនឹងសមត្ថភាពបេក្ខនារីជាបន្តគឺ